ចេះកប៉ាល់ដឹករថយន្តជិត 3000 គ្រឿងនៅសមុទ្រហូឡង់ស្លាកត្រែនវីយូជឿជាក់លើទេពកោសល្យបទធីតារបស់អស់លោកអ្នកអគីភ័យលើកប៉ាល់ដឹកទំនិញដែលផ្ទុករថយន្តជិត 3000 គ្រឿងនៅសមុទ្រហូឡង់បានសម្លាប់មនុស្សម្នាក់និងជាច្រើនអ្នកទៀតរងរបួសខណៈឆ្មាំសមុទ្រព្រមានថាភ្លើងអាចបន្តឆាប់ឆេះរយៈពេលច្រើនថ្ងៃទៀត អគីភ័យបានចាប់ផ្ដើមកាលពីយប់ថ្ងៃអង្គារទី25ខែកក្កដាលើកប៉ាល់ ដើម្បីកិច្ចពីភ្លើងឆេះភ្លាមៗនោះម្ចាស់កប៉ាល់បានដាក់ការសង្ស័យថារថយន្តអគ្គិសនីដែលមានប្រហែលម្ភៃប្រាំគ្រឿងនៅលើនោះអាចជាដើមចោមបណ្ដាលឲ្យអគ្គិភ័យកើតឡើងនៅក្នុងសេចក្តីថ្លែងការណ៍មួយក្រុមហ៊ុនសួយគីសិនកៃសាអលធីឌីនិយាយថាឥឡូវនេះយើងកំពុងព្យាយាមពន្លត់ភ្លើងដោយសហការជាមួយអាជ្ញាធរមូលដ្ឋាននៃប្រទេសហូឡង់ ទូកសង្គ្រោះនិងក្រុមហ៊ុនគ្រប់គ្រងកប៉ាល់ស្របពេលជាមួយគ្នានោះកាសែតដឺតេលេក្រាហ្វបានចុះផ្សាយថាប្រសិនបើអគ្គិភ័យនៅលើកប៉ាល់ហ្វ្រីមិនថលហាយវេមិនត្រូវបានពន្លត់ទាន់ពេលទេនោះកប៉ាល់នឹងលិចហើយក្លាយជាគ្រោះមហន្តរាយធំបំផុតសម្រាប់អ្នកបញ្ជាទិញទំនិញគោបញ្ជាក់ថា អគ្គិភ័យនេះគឺជាហេតុការណ៍ចុងក្រោយមួយទៀតដែលកើតឡើងលើកប៉ាល់ដឹករថយន្តកាលពីដើមខែនេះអ្នកពន្លត់អគ្គិភ័យនៅរដ្ឋញូជឺស៊ីពីរនាក់បានស្លាប់និងប្រាំអ្នកទៀតរងរបួសខណៈព្យាយាមពន្លត់ភ្លើងនៅលើកប៉ាល់ដែលដឹកយានយន្តរាប់រយគ្រឿងហើយអគ្គិភ័យមួយទៀតបានបំផ្លាញរថយន្តស៊េរីទំនើបរាប់ពាន់គ្រឿងនៅលើកប៉ាល់ ក្នុងសមុទ្រជិតកោះអាសូរេសរបស់ប្រទេសព័រទុហ្គាកាលពីខែកុម្ភៈឆ្នាំមុនជម្រាបសួរស្លារៀនក្រែនវីយូសូមស្វាគមន៍សូមជូនដំណឹងដល់មេដាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនក្រែនវីយូសាលារៀនយើងនឹងចាប់ផ្ដើមបើកវគ្គថ្មីចូលរៀនទៅថ្ងៃទី12ខែមិថុនាឆ្នាំ2023ខាងមុខនេះមេដាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះច
thịt đá rồi bỏ luộc nè.